អដ្ឋកថាចលៈននតិយជាដផលរបស់កម្មល្អនិងកម្មអាក្រក់ព្រះសាស្តាការទ្រង់នៅក្នុងអយវត្តវេលវ័នទ្រង់ប្ររពธ์ព្រះទេវតន្តសិកដីសង្ខេបមានមកថាក្នុងថ្ងៃមួយពួកភិក្ខុប្រជុំសន្ទនាគ្នានៅក្នុងធម៌មិយសភីថាអបិវសារទាំងឡាយដែលឈ្មោះថាព្រះទេវតន្តជាអ្នកដែលជេចរឹងស្អੰងកាចបំណងផ្ដាច់នៅព្រះជនរបស់ព្រះសម្មាសម្ពុទ្ធបានចរានសិលាលេងដំណើរណាលាគិរី មិនមានសំបីតែខន្តីមេត្តានិងសេចក្តីករណនានៅក្នុងព្រះតថាគតនោះឡើយព្រះសាស្តាស្ដេចយាងមកក៏បានត្រាស់សួរថាម្នាភិក្ខុទាំងឡាយអំបញ្ញមិញនេះពួតអ្នកអង្គុយសន្ទនាគ្នាដោយរឿងអ្វីការដែលក្រាបទូលស្វាយហើយតើបានត្រាស់ថាម្នាភិក្ខុទាំងឡាយទេវតជចេះរឹងស្អឹងគ្មានមេត្តាករណនាមិនមានតែក្នុងការនេះប៉ុណ្ណោះទេសូម្បីតកាលមុនទេវតក៏ជចេះមុខរឹងគ្មានករណនាដូចគ្នាហើយព្រះអង្គក៏នាំយករឿង នៅក្នុងអតីតកមកត្រាស់ដំណាលនៅក្នុងអតីតកាលការដែលព្រះបាទព្រមតតសោយរាជសម្បត្តិនៅក្នុងនគរព្រិន័យព្រះបរមពុទ្ធិស័តកាន់យកគំណើតពីណូឈ្មោះថាមហានន្ទិយៈនៅក្នុងឯហើយមួយវាន់នោះឯងមានប្អូនប្រុសឈ្មោះថាចលនន្ទិយៈ ទាំង២អ្នកបងប្អូនមានពីណោ84000ជាបរវារប្រតេបាត់មេដាដែលខ្វាក់ភ្នែកអាស្រ័យនៅក្នុងអាហារមកពីនពីណោពីអ្នកបងប្អូនឲ្យមេដាដេកនៅត្រង់គុំឈើហើយចូលទៅក្នុងព្រៃរោគផ្លែឈើដែលមានរស់ឆ្ងាញ់ហើយបានបញ្ជូនទៅឲ្យមេដាបាទដូច្នេះយើងឃើញថាព្រះបរមពោធិសត្វមានកំណើតជាសត្វស្វាពីណោនោះឯងគឺថាមានពីអ្នកបងប្អូនគឺចំចំថែរសាប្រតេបាត់ម្ដាយដែលខ្វាក់ភ្នែកនោះឯងសត្វស្វាដែល មានតួនាទីនំយកក pl ាយឈើដើម្បីយកទៅឲ្យម្ដាយរបស់ព្រះបរមពុតិសានោះគឺมันអាចនំយកទៅបាននោះទេមេដារបស់ព្រះបរមពុតិសាត្រូវសេចក្តីស្រីក្លៀនបៀតបៀនរហូតដល់ស្គមស្គាំងនៅសាល់តែស្បែកដណ្ដប់ខ្លាំងតែប៉ុណ្ណោះគ្រានោះឯងព្រះបរមពុតិសាទៅផ្សួរមេដាថាម៉ែកូនបានបញ្ជូនផ្លាយឈើដែលមានរស់ឆ្ងាញ់មកឲ្យម៉ែហើយហេតុអ្វីម៉ែទៅស្គមស្គាំងយ៉ាងនេះម្ដាយក៏បានឆ្លើយតបថាកូនអើយម៉ែมันធ្លាប់បាននោះឡើយ ព្រះបរមពោធិសតគិតថាកាលបើយើងនៅគ្រប់ក្រងហ្វុងស្វាម៉ែរបស់យើងមុខជាស្លាប់ដោយពិតដូច្នោះហើយយើងនឹងលះហ្វុងពីណូទៅប្រតិបត្តិម៉ែតែប៉ុណ្ណោះបាទដូច្នេះយើងឃើញថាព្រះបរមពោធិសតគ្រប់ក្រងស្វាដល់ទៅ84000អញ្ចឹងអត់មានពេលឱកាសនឹងថែរសាមាធមាយដូច្នោះហើយឃើញអាម្ដាយស្គមស្គាំងអញ្ចឹងក៏ត្រូវតែលះបង់ដើម្បី មកក៏ចិញ្ចឹមថែរក្សាម្ដាយវិញម្ដងព្រះបរមពោធិសតគឺហៅក៏បានហៅប្អូននោះមកថាណាស់ប្អូនប្អូនចូលគ្រប់ក្រងហ្វូងពីនោចော့បងនឹងប្រតិបត្តិមកខ្លួនឯងម្ដងអញ្ចឹងដូច្នេះហើយព្រះបរមពោធិសតទុកឱកាសឲ្យប្អូនធ្វើការគ្រប់ក្រងហ្វូងម្ដងចំណាយឲ្យខ្លួនឯងចិញ្ចឹមបិបាច់ម្ដាយម្ដងចំណាយឲ្យប្អូនដែលជាចលននទិយៈនុក៏បានពោថាបងអើយ បងប្អូនបានត្រូវការគ្រប់គ្រងហ្វូងពីណូនោះទេបងប្អូនក៏នឹងប្រតិបត្តិម ãi ដែរបងប្អូនទាំងពីរអ្នកមានការខើញដូចគ្នាដូច្នោះហើយតើបលះបងហ្វូងពីណូណាម៉ាដាយចេញអំពីព្រៃហែមកៀនទៅអาศ័យទៅនឹងដ ாம் ឈើជ្រៃត្រង់អាជាយដែនមកប្រតិបត្តិមេដាបាទដូច្នោះយើងឃើញថាពីរអ្នកបងប្អូនពីណូនោះឈប់គ្រប់គ្រងហ្វូងស្វាហើយមកចិញ្ចឹមប្រតិបត្តិមដាយវិញម្ដងគ្រានោះផងដែរ ករញ្ញុនោះផងដែរមានព្រี่ยมមាននប់ម្នាក់អ្នកនៅឯក្រុងបរិញ្ញស័យម្នាក់បានរៀនចប់សិល្បៈគ្រប់ប្រការនៅក្នុងឯសํานាក់អាចារ្យតិសាប៉ម៉ោកក្នុងក្រុងតកៈសិលាក៏សូមលីអាចារ្យថាខ្ញុំនឹងសូមទៅឲ្យចំណាយឯលោកអាចារ្យក៏ដឹងដោយអានុភាពនៃអង្គវិជាថាមាននប់នោះជាមនុស្សចេះរឹងរស កាចតើបទមានថាណែបាបាជាមនុស្សរឹងស្អឹងកាចហើយប្រសិនបើនៅតែយ៉ាងនេះនឹងមិនបានផលសម្រេចរហូតនោះទេរមែងត្រូវជួបសេចក្តីវិញ្ញាណសេចក្តីទុកធំបាក៏បានជាមនុស្សចេះរឹងរស់កុំធ្វើកម្មដែលនាំឲ្យក្តៅក្រហាយក្នុងកាលជាខាងក្រោយនោះឡើយអញ្ចឹងយើងឃើញថាលោកគ្រូបានណែនាំមកកូនសិស្សម្នាក់ដែលជាសិស្សដែលកាចខូខើយវិញចេះរឹងរស់យ៉ាងនេះណានៅពេលដែលណាំកូនសិស្សរួចហើយគ្រូនោះក៏បញ្ជូនកូនសិស្សឲ្យទៅ ព្រះរាមៀនប់នោះក៏សម្ពាអាចារ្យហើយក៏ត្រឡប់ទៅកាន់ក្រុងព្រះនរេសីមានគ្រួសារហើយកាលដែលមិនអាចនឹងចិញ្ចឹមជីវិតដោយសិល្បៈដតីបានទៅបកកថាយើងនឹងកាន់ធนูជាទីពឹងចិញ្ចឹមជីវិតគឺនឹងរុកស៊ីធ្វើជាព្រានដូច្នោះហើយក៏បានចាក់ចែងពីក្រុងព្រះនរេសីគឺអាស្រ័យនៅត្រង់អាចេយ៍ដាននោះឯង បាទដូច្នេះយើងឃើញថាមានលោកមេនិនុបានប្រកបរបរគឺថាធ្វើជាព្រានបាញ់សัตว์អញ្ចឹងណាគាត់ក៏បានសក់ក្របផ្លែព្រួយចូលទៅក្នុងបំពង់រួចស្រាច់ហើយក៏ចូលព្រៃដើម្បីបาะបាញ់មរឹកគ្រប់ប្រភេទគឺដើម្បីសម្រាប់ចិញ្ចឹមជីវិតដោយការលកសាច់នោះឯងស្រាប់តែថ្ងៃមួយគេរកឲ្យនៅក្នុងព្រៃមិនបានកំពុងតែដើរត្រឡប់ទៅដើមជ្រៃនោះនៅក្បែរផ្លៅនោះក៏គិតថា គូនឹងមានអ្វីនៅត្រង់ដើមឈើនេះខ្លះតើបដាសម្ដៅទៅរោគការដើមជ្រៃនោះដូចនោះមួយថ្ងៃហើយព្រានព្រៃនោះបាញ់សັດអ្វីมันបានទេឃើញថាដើមជ្រៃមួយដើមនោះគិតថាប្រហែលជាមានអ្វីហ្នឹងហើយនៅទីនោះក្នុងខណៈនោះដែរពីណូពីអ្នកបងប្អូនក៏អង្គុយនៅត្រង់ឯប្រកៀបឈើ ឲ្យម្ដាយស៊ីផ្លែឈើនៅអំពីខាងមុខឃើញព្រាមមិនុបនោះដើរមកក៏គិតថាបើនឹងឃើញមេដារបស់យើងក៏គង់នឹងមិនធ្វើឲ្យនេះទេទៅពូននៅត្រង់ចន្លោះមេឈើចំណាយឲ្យបរោះអាក្រក់នោះមកដល់ក្រោមដើមឈើឲ្យឃើញមេដាពីណូចាស់ទុពលភិភនៃក៏ខ្វាក់ក៏គិតថាយើងនឹងត្រឡប់ទៅដយដៃទៅទេធ្វើឲ្យវិញបានស្វានេះយកទៅផង បាទដូច្នោះយើងឃើញថាមាននប់នោះបានឃើញស្វាទៅហើយទោះបីជាស្វានោះខ្វាក់ទុពលភាពចាស់យ៉ាងណាក៏ដោយគឺថាมันអោយដៃតេតេនោះទេគិតដូច្នោះហើយក៏ទីញធ្នូបំរុងនឹងបាញ់មេស្វាចាស់នោះព្រះបរមពុតិសាទបានឃើញដូច្នោះហើយក៏បានពោលថាណែប្អូនបុរោះនេះនឹងបាញ់មេដារបស់យើងបងនឹងលះបងនៅជីវិតជំនោះមេដាការដែលបងស្លាប់ទៅហើយចូលប្អូនចិញ្ចឹមមេដាទៅចុះ ពលដូច្នោះហើយក៏ចេញអំពីច្រឡោះមេឈើក៏បានពោថាអូលោកដតចម្រើនសូមលោកកុំមកបញ្ញាមេតារបស់យើងម្ដាយរបស់យើងខ្វាក់ភ្នែកចាស់ណាស់ទៅហើយយើងនឹងលះបង់នូវជីវិតជំនោះមេតារបស់យើងសូមលោកកុំមកសម្រាប់បេតារបស់យើងឡើយចូលសម្រាប់យើងចុះអញ្ចឹងព្រះបរមពោធិសត្វសុខចិត្តលះបង់ជីវិតខ្លួនអាយមិនឲ្យព្រៀមនោះបាញ់ម្ដាយខ្លួននោះទេចូលឲ្យសម្រាប់យើងទៅចុះ ដែលទទួលផ្ដាច់ញារបស់បុរោះនោះឲ្យเติបទៅអង្គុយនៅក្នុងទីចិត្តនៃកូនសនោះឯងគឺថាអង្គុយនៃចិត្តឲ្យខ្លាយព្រួយឲ្យគេបាញ់អញ្ចឹងណាបុរោះនោះក៏បានប្រះចាក់ចែងអំពីសក្តីករណី ក៏បាញ់ព្រះពោធិសត្វឲ្យធ្លាក់ចុះហើយក៏ទាញធ្នូដើម្បីនឹងបាញ់មេតារបស់ព្រះបរមពោធិសត្វទៀតអញ្ចឹងបានសេចក្តីថាព្រាននោះបានបាញ់ព្រះបរមពោធិសត្វឲ្យធ្លាក់មកហើយគឺថាបំណងនឹងបាញ់មេតារបស់ព្រះបរមពោធិសត្វទៀតចំណាយឲ្យចលៈនន្តិយៈដែលជាប្អូននោះឃើញដូច្នោះហើយក៏គិតថាបុរោះនេះបំណងនឹងបាញ់មេតារបស់យើងមេតារបស់យើងសំបីនឹងមានជីវិតមួយថ្ងៃក៏មានឈ្មោះថាបានរស់ជីវិតហើយយើងនឹងលះបង់ជីវិតឲ្យ ជំនោមមេត្តាតើបក៏ចេញអំពីចន្លោះនៃមេឆើក៏ពោលថាលោកដរចម្រើនលោកក៏មកបានមេត្តារបស់យើងយើងនឹងលះបង់ជីវិតជំនោមមេត្តាលោកបានយើងហើយយកយើងទាំងពីរអ្នកបងប្អូនទៅចុះចូលទុកជីវិតមេត្តារបស់យើងផងចុះបាទដូច្នេះយើងឃើញថាស្វាដែលជាប្អូនសុខចិត្តលះបង់ជីវិតម្នាក់ទៀតហើយដើម្បី ជីវិតឲ្យម្ដាយបានរស់នៅអញ្ចឹងណាទៅទัวបាននឹងការបដញ្ញារបស់បុរោះនោះហើយក៏មកអង្គុយចិត្តកូនសបុរោះនោះទៅបាញ់ចលនន្តិយនោះឲ្យធ្លាក់ចុះហើយគិតថាយើងនឹងយកទាំងម្ដាយទាំងកូនទៅផ្ទះទៅក៏បាញ់មេតារបស់ពីណូនោះធ្លាក់ចុះមកទៀតហើយបានទាំងបីសំដៅទៅការផ្ទះតែម្ដងអញ្ចឹងការលះបង់របស់ព្រះបរមពុទ្ធិស័តហើយនឹង បងដែលឈ្មោះថាចលននតយៈនោះគឺมันបានសម្រាចនោះទេគឺព្រាននោះបាញ់ទាំងម្ដាយនោះទៀតអញ្ចឹងស្វាទាំងបីក្បាលនោះគឺងាប់បានទៅហើយព្រាននោះក៏បានកាន់ស្វានោះសម្ដៅយកទៅផ្ទះតែម្ដង គ្រាអ្នកផងដែរផ្លេចបន្តោបានធ្លាក់ចោះត្រង់ឯផ្ទះរបស់អាក្រក់នោះឆេះភិររាយហើយនឹងកូន២នាក់ព្រមទាំងផ្ទះសល់តែសសរនឹងធ្នឹមប៉ុណ្ណោះខណៈនោះមានបុរាណម្នាក់បានជួបនឹងបុរាណអាក្រក់នោះត្រង់ឯទ្វារស្រុកនោះឯងក៏បានទៅរៀបរាប់ថាផ្ទះរបស់ឯងឆេះទៅហើយ គឺថាបរិយោដ្ឋថោកទៀបនោះបានស្ដាប់នឹងការដែលគេនិយាយប្រាប់ថាភ្លើងឆេះទៅហើយហើយគាត់មានការសោកស្ដាយនៅក្នុងបົດភាររយដូច្នោះហើយក៏មានសេចក្តីនឹកអាឡោះអាឡាយចំពោះភាររយចំពោះបົດដូច្នោះហើយគាត់ក៏បោះអំរេសាច់ហែនធ្នូចោលត្រង់ទីនោះឯងប្រហូតទៅដល់របូតសម្ពុតអាក្រាតកាយផ្គងដៃយំរៀបរាប់ដើរចូលទៅផ្ទះ អញ្ចឹងកំពុងតែយងរៀបរាប់នៅក្នុងផ្ទះអញ្ចឹងណាខណៈនោះឯងធិនំដែលបានធ្លាក់ចុះមកក៏ត្រូវក ባል បាយតែម្ដងផែនដីក៏បើកចន្លោះបានន័យថាធរណីស្រោបទៅហើយអណ្ដាតភ្លើងក៏បានផុសឡើងអំពីមហានរោឝអវិជ័យបុរោះអាក្រក់នោះកំពុងតែត្រូវផែនដីស្រោបរលឹកទទួលអវាទរបស់អាចារ្យក៏បានគិតថាបារាស័យព្រៀមឃើញហេតុដូច្នោះទៅបានអវាទឲ្យដល់យើងទៅបានបូលនគាធានីថា លោកគ្រូបានពោពាក្យថាលោកកុំធ្វើកម្មអក្រក់ដែលនឹងធ្វើខ្លួនឯងឲ្យក្តៅក្រហាយក្នុងការជីខាំងក្រោយណាពាក្យនោះគឺជាពាក្យរបស់លោកអាចារ្យពិតៗបុរស់ធ្វើកម្មពួកណាទុក គេរមែងឃើញកម្មទាំងនោះក្នុងខ្លួនអ្នកធ្វើកម្មល្អរមែងទទួលបានផលល្អអ្នកធ្វើអាក្រក់រមែងបានទទួលផលអាក្រក់បុរោះសាព្រោះនៅពូជណារមែងទទួលនៅផលនោះដូច្នោះបាទដូច្នេះយើងឃើញថាព្រិនម្នាក់នោះបានទទួលរងទុក្ខតសទៅដែរគឺថាត្រូវបានធរណីស្រោកដោយសារតែបាញ់ស្វាបីក្បាលនោះឲ្យងាប់នោះឯងក្នុងនោះគឺមានព្រះបរមពោធិសត្វប្អូនរបស់ព្រះបរមពោធិសត្វໃຫ້នឹងម្ដាយរបស់ព្រះបរមពោធិសត្វ ដែលជាសត្វស្វាទាំង3ក្បាលនោះនៅក្នុងសេចក្តីអធិប្បាយនោះក៏បានពន្យល់ថា អ្នកគំធ្វើบาបบาបណាដែលអ្នកធ្វើตกบาបនោះក្នុងដុតបំផ្លាញអ្នកនៅក្នុងការជាខាងក្រៅនេះគឺជាពីរបស់លោកគ្រូបុរោះធ្វើកាមណាตกតាមផ្លូវកាយទ្វីវិជ្ជ័យទ្វីនិងមនោទ្វីការគេនឹងបានផលរបស់កាមនោះរមែងជួបកាមទាំងនោះដោយខ្លួនឯងអ្នកធ្វើកាមល្អរមែងសោយផលល្អតែអ្នកធ្វើកាមអាក្រក់រមែងនឹងសោយផលអាក្រក់លាមុខមិនគួរប្រាថ្នានោះទេ បិទណាស់សូមបីតែផ្លៅក្នុងលោកបុគ្គលសាប្រុសពូជនាតុករមែងនាំនៅពូជនោះគឺរមែងរសាផលបានទទួលផលសោយផលដែលសំគូលដល់ពូជនោះឯងបុគ្គរៈអក្រក់នោះយំរៀបរាប់យ៉ាងនោះឯងចូលទៅកាន់ផែនដីនៅក្នុងមហាអវិជ័យនរោត្តម ព្រះសាស្តាក៏បានត្រាស់ថាមន ೀಯ ពិខុទាំងឡាយទេវតតរឹងស្អឹងអាក្រក់មិនមែនតែក្នុងការនេះប៉ុណ្ណោះទេសូម្បីតកាលមុនក៏រឹងស្អឹងអាក្រក់គ្មានករណនាមេត្តាដូចគ្នានោះដែរព្រះអង្គក៏នាំយកព្រះធម្មទេសនានេះមកហើយទ្រង់ក៏បានប្រជុំជាដកព្រានបរិសុទ្ធនៅក្នុងក្រេណូបានមកជាព្រះទេវតតអាចារតិសាបាក់មកបានមកជាព្រះសារៃបតចលៈននតិយពិនោបានមកជាព្រះអាណន មេដាពីណោបានមកជាព្រះនាងមហាបចិប្បតិកោតមីឯមហាននតិយពីណោគឺតថាគតនេះឯង